មកស្ងាត់ណាប្រមាណទី25យើងគេឲ្យណាគេឲ្យគេសួរថាតើអឺនេះដែលមានកូអរដោនេ x y ដែល x y ជារបស់ r ការ៉េ r ការ៉េគឺជាសំណុំចំនួនពិតលើកជាការការ៉េដែលអានេះអាពុះចេញមកហ្នឹងអានដែល x ស្មើនឹងកូអាល់ហ្វា y ស្មើនឹង sin អាល់ហ្វាអាយ៉ាអានេះអាល់ហ្វាណាមិនមែនអាណាដែលអាល់ហ្វានេះជារបស់ r គេសួរថាតើជាអ្វីអញ្ចឹងនៅពេលដែលតម្លងតិចណូហ្នឹងគេឧទាហរណ៍គេដាក់សំណួរហ្នឹងមកហើយគេឲ្យចម្លើយ5យើងណាទី1គេថាគេគេឲ្យយើងជាប៉ារ៉ាបូលទី2គេជាឲ្យអ៊ីពែបូលទី3គេឲ្យជាបន្ទាត់1ទី4គេឲ្យជាបន្ទាត់2ទី5ឲ្យជាជារង្វង់កកកកណាទី1ដល់5ដែរអញ្ចឹងគេសួរថាវាជាអ្វីដឹងថាវាជាអ្វីហ៎ដែលឃើញហ៎ អត់អត់ មកបងនិយាយប្រាប់សំណុំចំណុចអមយើងណាគឺ x y របស់អីអូន បកអៀ អេការ៉េយើងសម័យមើលតើរូបមន្តអ៊ីពែបូលជាប់ការ៉េអ៊ីពែបូលរូបមន្តមិនទៅអត់សូមប៉ារ៉ាបូលប៉ារ៉ាបូល y ស្មើអូន x មាន p 4 p x ដក x ដក5លេខជា ការ៉េ ការ៉េអញ្ចឹងជាប់ការ៉េទេជាប់ប៉ុន្តែយើងមើលគេថា x y នេះជារបស់ a ការ៉េមានន័យថា x ក៏ការ៉េអឺ x នេះក៏ការ៉េណា x នេះក៏លើកជាការ៉េលើកជាការ៉េ y នេះក៏លើកជាការ៉េអញ្ចឹងយើងមើលរូបមន្តប៉ារ៉ាបូលយើងនេះប៉ារ៉ាបូលប៉ារ៉ាបូលយើង x មានលើកជាការ៉េប៉ុន្តែ y មានអត់អត់ទេអញ្ចឹងចម្លើយអាទី1ខុសក៏ត្រូវ ខ ច្បាស់ហើយអញ្ចឹងគូវាចោលសិនគូវាចោលឥឡូវអ៊ីពែបូលអាទី2អ៊ីពែបូល x ដក អីអ៊ីពែបូលយើងមានរូបមន្តដែរមិនអូន 5 x ដក5លើលើក៏លើកជាការ៉េនិង a ការ៉េបូកដកទេបូក2បូក2 2បងបូកបូក អូខេណា x y ដកអ៊ីពែបូលណាដក k លើជាការ៉េស្មើនៅលើអីអូននៅលើ b ការ៉េស្មើ ញ៉ាដកអូកដា ស្មើ1បូក ដកដក ស្ញាក់ដកបងភ្លេចដែរយូរហើយ អេមិនបូក អញ្ចឹងគឺរូបមន្តយើងគឺណារូបមន្តអ៊ីពែបូលណា អត់បែងចែកធំធំដែរធំច្រើន អ៊ីពែបូលរបស់យើងគឺ x ដក5លើជាការ៉េនៅលើ a ការ៉េដកឲ្យ y ដក k លើជាការ៉េនៅលើអឺ b ការ៉េស្មើ1បងអត់បែងចែកថាអអីអអីសំខាន់បងយករូបមន្តគោលមួយមកប្រើអូខេអញ្ចឹងទី1គឺ x មានការ៉េអត់ មាន y មានការ៉េអត់ មាន អង្គទី2គឺ មួយ ដាច់ខាត់លេខលេខ1ហើយបន្ទាប់មកគឺ a ការ៉េ b ការ b ការ៉េត្រេគេសួរថាអាហ្នឹងអ៊ីពែបូហ្នឹងមានមានសំណុំចំណុចគឺ x លេខជាការ៉េ y លេខជាការ៉េដូចគ្នាក៏ប៉ុន្តែវាខុសឯណាបើយើងគិតមើលអានេះបើបើតាំង x ស្មើកុសអាល់ហ្វា y ស្មើ sin អាល់ហ្វាអាល់ហ្វាជារបស់ a យើងជួសចូល x ដកអាល់ហ្វាអឺកុស x ដកអាល់ហ្វាលេខជាការ៉េ y ដកអាល់ហ្វាលេខជាការ៉េនៅលើ a b ការ៉េ a b ហ្នឹងដឹងអត់អត់ដឹងទេអត់ដឹងទេអញ្ចឹងដោយសារវាមិនដឹងគេអត់ប្រាប់មកទេអញ្ចឹងមិនមែនជា e ពាក់បូទេមិនមែនទេអានេះមិនមែនជា e ពាក់បូទេគេថាជាបន្ទាត់មួយ x ស្មើកុស x y ស្មើ sin x បន្ទាត់មួយឬបន្ទាត់ពីរ 2 បន្ទាត់ពីរអញ្ចឹងបន្ទាត់មួយខុសទេ ខ ខុសមួយទៀត x ស្មើកុស x y ស្មើ sin x បន្ទាត់ពីរទេ បាទ បន្ទាត់ពីរប៉ុន្តែ x y ដូចជាការ៉េគឺ x ការ៉េ y ការ៉េក្នុងសំណុំចំណុចគឺ r ការ៉េជាបន្ទាត់កើតទេមិនមែនជាបន្ទាត់ទេចឹងសោះណា រង្វង់ ហេតុអីបានជារង្វង់ចម្លើយកើចម្លើយងើគឺចម្លើយត្រូវគឺជារង្វង់ត្រូវប៉ុន្តែហេតុអីបានជារង្វង់រង្វង់យើងរង្វង់យើងគេអូនរង្វង់ណា x ដក x0 រង្វង់គឺ x ដក x0 លើជាការ៉េបូកឲ្យ y ដក ដក y0 លើជាការការ៉េស្មើនឹង r កាអានេះមានការ៉េដូចគ្នាក៏ប៉ុន្តែវាមានអាជើងនេះមានផលចែកដែលយើងត្រូវរើក៏ប៉ុន្តែអានេះមានទេ អត់ អត់មានទេអ្វីដែលសំខាន់ជាងនេះនៅពេលដែលយើងយើងដឹងថារង្វង់យើងគឺសម័យកាលរង្វង់យើងគឺអានេះណាអានេះនៅពេលដែលយើងគូររង្វង់ងាយមួយទៀតអានេះទី1គឺអានេះសម័យកាលការ៉េទី2ទី2គឺ r ការ៉េទីអឺទី3ហ្នឹងដោយផ្អែកលើរង្វង់ឧឧបមាថានេះជារង្វង់ណាអានេះអាអីអានេះអាអីអីយើងតែនិយាយថាអឈើគេជាអី sin បងតាំង sin alpha បានទេ បាទ។ AD cos alpha បានទេ? បាទ។ អានេះងាយជាងអញ្ចឹងនេះគឺជាសំណុំចំណុចនៃរង្វង់អត់រង្វង់បង្កើតបានមកជាអានេះលើកជាការ៉េហេតុអីបានលើកជាការ៉េដោយសាររង្វង់វាមានអីអូនវាមានផ្ទៃទេអត់កាលណាវាមានផ្ទៃអញ្ចឹងវាជាមានផ្ទៃនេះមានផ្ទៃនេះ អូ អញ្ចឹងបានវាលើកជាការ ការ៉េ អញ្ចឹងបានវានៅក្នុងសំណុំចំណុច R ការ R ការ៉េហើយចុះអានេះបងអានេះមានផ្ទៃដែរមិនក៏អត់មានសំណុំចំណុចសំទោអ៊ីពែបូលអ៊ីពែបូលមានផ្ទៃទេអត់មានផ្ទៃទេត្រូវទេអត់មានផ្ទៃទេព្រោះអីវាវាវាចេះរៀងវាវាអាចទៅចេះទៅវាអាចទៅចេះទៅអាចទៅចេះទៅទៅចេះទៅមានផ្ទៃអត់? អត់។ អត់មានវាមិនមែនគឺជាខ្សែកោងមួយបិទចិត្តកាលណាមានខ្សែកោងបិទចិត្តមិនមានបានគេហៅថាវាជាជាផ្ទៃអញ្ចឹងចម្លើយតែត្រីយ៉ាងណាណារង្វង់ OK។